សួស្តីប្រិយមិត្តរបស់ទស្សនិកជនកម្ពុជាមកនឹងហើយអត់ហូបយ៉ាសូមស្វាគមន៍មកកាន់វីដេអូថ្មីដែល top pick របស់យើងថ្ងៃនេះនឹងនិយាយអំពីរថយន្ត McLaren បាននិយាយពីគេឈ្មោះរបស់ក្រុមហ៊ុនផលិតរថយន្តប្រណាំងរបស់អង់គ្លេសមួយនេះខ្ញុំជឿជាក់ថាប្រជាជនរបស់កម្ពុជាពិតជាស្គាល់ម៉ាកនេះដូចជាស្គាល់វាមានឯកក្រេតអញ្ចឹងដែរมันចាញ់អូនកុលាបប្រហែលទេវាធ្លាប់ធ្វើឲ្យកក្រើក social media របស់កម្ពុជាយើងប៉ុន្មានដងដែរតាមរយៈ គ្រោះថ្នាក់ចរាចរណ៍ដែលមានដំណល័យថ្្លៃជាងគេនៅក្នុងប្រទេសកម្ពុជាគឺគ្រោះថ្នាក់ចរាចរណ៍របស់រថយន្ត McLaren P1 កាលពីប្រហែលឆ្នាំមុននៅខេត្តកោះកុងវត្តមានរបស់រថយន្ត McLaren 720S ដម្បងគេបងអស់នៅទ្វីបអាស៊ីហើយក្នុងថ្មីៗនេះគឺវត្តមានរបស់ក្រុមហ៊ុនរថយន្ត McLaren ស៊ីណាតែសម្រាប់រឿងពិសេសរបស់ McLaren ក្នុងថ្ងៃនេះយើងនឹងមកមើលនៅរថយន្ត McLaren ដែលមានចំនួនផលិតតិចជាង McLaren P1 តទៅទៀត តម្លៃពណ៌របស់វានេះក៏ពិសេសមិនចាញ់ McLaren Senna ប៉ុន្មានដែរវាគឺជា MSO McLaren 650S Spider សម្រាប់ McLaren Special Operation ឬក៏ MSO McLaren 650S Spider វាគឺជារថយន្ត McLaren ដ៏កម្រមួយដែលផលិតឡើងត្រឹមតែ50គ្រឿងគត់នៅលើពិភពលោកយើងនេះពាក្យថា MSO គឺបានមកពីពាក្យពេញ McLaren Special Operation MSO គឺជាផ្នែកពិសេសមួយរបស់ McLaren ដែលជាទីកន្លែងសម្រាប់បំពេញនឹងការស្រមៃរបស់ម្ចាស់ McLaren ព្រោះថានៅពេលដែលយើងគិតថារថយន្ត McLaren ដែលចេញពីរោងចក្ររបស់យើងមិនទាន់ពិសេសគ្រប់គ្រាន់សម្រាប់យើងជិះនោះទេយើងក៏អាចថែមលុយដើម្បីឲ្យ MSO បំពេញក្នុងការចង់បានរបស់យើងបានផងដែរដែលមានដូចជាការបាញ់ថ្នាំរថយន្ត McLaren របស់យើងឲ្យពិសេសទៀតផ្នែក copy <Sanly> McLaren ធម្មតា បន្តតាមនៅ Baidwork ដែលมันមានបំពែកនៅលើ McLaren ធម្មតាឬក៏ឲ្យ MSO កែរថយន្ត McLaren របស់យើងខ្លះទៅជា McLaren ដែលមានតែមួយគត់លើโลกតែម្ដងក៏បានតាមទំហំទឹកលួយរបស់យើង MSO McLaren 650S Spider ដែលជា Limited Edition តែផលិតឡើងត្រឹមតែ50គ្រឿងគត់លើโลกនេះគឺបានកែច្នៃចេញពី McLaren 650S Spider ដែលវាផលិតមកសម្រាប់ចំនួន McLaren MP4-12C បន្ទាប់ពី McLaren បានចេញលក់នៅ McLaren P1 សម្រាប់ Model មួយនេះ McLaren បានប្រើប្រាស់នៅ សាក់ស៊ីកាបូនហ្វាយប៊ឺថាប់ដែលផលិតដោយកាបូតិចជាក្រុមហ៊ុនឯកទេសផលិតសម្ភារៈចេញពីកាបូនហ្វាយប៊ឺសម្រាប់យន្តហោះនិងយានអវកាស MSO McLaren 750S Spider បើយើងទៅតាម website Top Gear បានឲ្យដឹងថាពណ៌ដែលដាក់សម្រាប់ model ពិសេសទាំង50គ្រឿងនេះគឺមាន3ជម្រើសគឺ Papaya Spark ជាពណ៌តក្រូច Arigain Black គឺជាពណ៌ខ្មៅបៃតងចេញពណ៌ក្រហមនិង Sarigain Squart គឺជាពណ៌ទឹកប្រាក់ដែលបែកចេញពណ៌មាសតែដូចដែលបាននិយាយខាងលើមកអ៊ីចឹង MSO គឺជាទីកន្លែងសម្រាប់បំពេញនៃការសម្អាងរបស់ម្ចាស់រថយន្ត McLaren អញ្ចឹងហើយបើសិនជាម្ចាស់រថយន្តមិនពេញចិត្តនឹងពណ៌ទាំងបីដែលផ្ដល់មក free free យើងក៏អាចបន្ថែមលុយយកពណ៌ពិសេសផ្សេងៗទៀតពី MSO បានផងដែរដែលជាក់ស្ដែងដូចជាពណ៌ MSO Kingfisher Blue ដែលបំពេញលើរថយន្តមួយនេះជាដើមដែលវាធ្វើឲ្យរថយន្ត McLaren ដ៏កម្ររបស់យើងកាន់តែកម្រថែមមួយកម្រិតទៀតហើយអារម្មណ៍ខ្ញុំនៅពេលដែលឃើញពណ៌នេះដម្បងនោះគឺ I want to say so better for when I see so very for so nice number one yes ពណ៌ពិសេសមួយនេះវិញគឺយើងមិនអាចរកបានព័ត៌មានច្បាស់អំពីវានោះទេព្រោះថានៅពេល research ពីវានោះគឺយើងឃើញមានរយន្តតិចមែនទែនដែលបំពែកនៅពណ៌ MSO Kingfisher Blue នេះដែលមានដូចជា McLaren P1, McLaren Senna និង675 LT សម្រាប់តម្លៃរបស់ពណ៌ដល់បិស័យមួយនេះគឺយើងមិនអាចរកឃើញនៅតម្លៃជាក់លាក់របស់វានោះទេតែបើក្រឡេកមកមើលតម្លៃពណ៌ពិសេសរបស់ MSO ដូចនេះគឺ Cerulean Blue នោះយើងត្រូវចំណាយប្រហូតទៅដល់15,000ដុល្លារលើថ្លៃដើមរបស់រថយន្តជាង300,000ដុល្លារទៅឲ្យ MSO បើសិនជាយើងចង់បាញ់ពណ៌នេះនៅលើរថយន្ត McLaren 720S របស់យើង អញ្ចឹងបើសិនជាចៃដอนខ្ញុំជីកបុកកូតរថយន្តនេះມັນដឹងថាតម្លៃរបស់ម៉ែខ្ញុំត្រូវងាប់ប្រមាណក្បាលនោះទេលក្ខណៈសម្껃ខាងក្រៅរបស់ McLaren ដល់កម្រងមួយនេះມັນតនចាប់ត្រឹមនេះនោះទេបើយើងក្រឡេកមកមើលយ៉ាន់យ៉ាន់ដែលបំពេមកជាមួយរថយន្តដល់កម្រងមួយនេះវាគឺជាយ៉ាន់ MSO Superlight Alloy Wheel ដែលយ៉ាន់នេះផលិតចេញពីលោហៈច្រើនមុខលេខបញ្ចូលគ្នាហើយការរចនារបស់វាគឺស្រដៀងគ្នានឹង McLaren P1 ដែរដែលវាមានផ្ទៃចំហច្រើនសម្រាប់បំភាញដំណើចេញពីថាហ្វ្រាំងកាបោនសេរ៉ាមិចរបស់រថយន្តរបស់យើងលើក កាន់តែច្បាស់នៅដុំ Frang ពណ៌ក្រហមមួយនេះព្រោះថាតម្លៃក្នុងការបាញ់ដុំ Frang ឲ្យមានពណ៌ក្រហមនេះគឺមានតម្លៃរហូតដល់1200ដុល្លារយ៉ាងពិសេសមួយនេះវាមិនត្រឹមតែស្រស់ស្អាតនោះទេវាថែមទាំងមានទំនួនស្រាលជាងយ៉ាន់របស់650 S Spider ធម្មតារហូតដល់4គីឡូទៀតផងបើបូកជាមួយនឹងប៊ូលុងកង់ titanium ដែលជា option ពិសេសរបស់ MSO ផងដែរកាងខាងមុខរបស់ McLaren 650 S Spider គឺពិតជាស្រស់ស្អាតមែនទែនដោយសារតែមានការរចនារបស់វាគឺមានលំនាំស្រដៀងគ្នាទៅនឹង McLaren P បានដែរមិនត្រឹមតែចង្កៀងខាងមុខនោះទេសូម្បីតែកាងខាងមុខរបស់វាក៏បានភ្ជាប់មកស្រេចជាមួយនឹង front splitter ដោយ McLaren P1 ដែរដែល splitter នេះគឺប្រើសម្រាប់បង្កើនកម្លាំងសង្កត់ downforce ឲ្យផ្នែកខាងមុខរបស់រថយន្តរបស់យើងសម្រាប់ splitter ដែលបំពាក់លើរថយន្តពិសេសមួយនេះគឺត្រូវបានផលិតពី carbon fiber 550S Spider ធម្មតាក៏មាននៅ splitter ដែលផលិតពី carbon fiber ដែរតែសម្រាប់ MSO 650S Spider ដែលមានតែ50គ្រឿងលើโลกនេះវិញគឺ carbon fiber របស់វាមានផ្ទៃក្រើមខុសពី 650S Spider ធម្មតានៅសងខាងនៃរថយន្តក៏បានបំពាក់បន្ថែមមកជាមួយនឹង Side Bladen របស់ MSO ដែលមានប្រវែងជាង 650S ធម្មតាគឺវាចាប់ចិញ្ចពីកង់ខាងមុខរហូតដល់កង់ខាងក្រោយតែម្ដងខុសពី Side Bladen របស់ McLaren 650S Spider ធម្មតាដែលវាមានប្រវែងខ្លីជាងហើយ Side Bladen ទាំងសងខាងនេះក៏ត្រូវបានផលិតចេញពី Carbon Fiber ក្រឹមដែរហើយអ្វីដែលពិសេសនោះគឺ Logo MSO បានបាញ់ត្រាំជាប់ទៅនឹង Side Bladen តែម្ដងខុសពី Side Bladen របស់ McLaren 650S ធម្មតាដែលមាន logo 650S កាងខាងក្រៅរបស់រថយន្ត MSO McLaren 650S Spider បានបន្ថែមនៅ Diffuser ផលិតពី Carbon Fiber ដែលមានផ្ទៃក្រើមរបស់ MSO ដែរ Diffuser មួយនេះគឺมันមានបំពាក់នៅលើ McLaren 650S Spider ធម្មតានោះទេ Diffuser ដែលបំពាក់នៅលើ MSO 650S Spider នេះគឺស្រដៀងគ្នាទៅនឹង Diffuser ដែលបំពាក់នៅលើរថយន្ត McLaren P1 ដែរដែលវាមិនត្រឹមធ្វើឲ្យគូទរថយន្តរបស់យើងមើលទៅមានភាពទាក់ទាញខុសពី 650S ធម្មតា នោះទេវាថែមទាំងជួយឲ្យលំហូខ្យល់ក្រោមបាតឡានរបស់យើងមានលំហូល្អជាងមុនវាជួយដល់កម្លាំងសង្កត់របស់រថយន្តរបស់យើងនៅល្បឿនលឿននឹងធ្វើឲ្យរថយន្តរបស់យើងកាន់តែមានលំនឹងក្នុងការបើកបដថែមទៀតផងសម្រាប់ម៉ាស៊ីនគឺវាបានប្រើប្រាស់នៅម៉ាស៊ីន3.8លីត្រ Twin Turbo V8 ប្រើប្រាស់ក្បាលកុយឡាស់ピស្តុងនិងប្រព័ន្ធស៊ីម៉ងថ្មីដែលចែកបច្ចេកវិទ្យាចេញមកពីកម្ពុជារថយន្ត McLaren P1 ម៉ាស៊ីននេះអាចបង្កើនកម្លាំងរហូតទៅដល់641 Horsepower និងបង្ពី0ទៅ100ត្រឹមតែ3វិនាទី តែប៉ុណ្ណោះរឿងរ៉ាវដែលយើងគួរដឹងអំពី McLaren នោះគឺគ្រប់ model របស់ McLaren ទាំងអស់គឺសព្វតែបំពាក់នៅទ្វារលើកឡើងលើដែល McLaren ហៅថាダイไฮโดរドតែអ្វីដែលមិនដូច McLaren ដីទៀតនោះគឺនៅពេលដែលយើងលើកទ្វាររបស់រថយន្ត MSO McLaren 650S <coughs> Spider ហើយនៅ logo McLaren Special Operation បាញ់ជាប់ទៅនឹងដួសសៀលធ្វើពី Carbon Fiber របស់វាតែម្ដងដែលវាជាសញ្ញាបញ្ជាក់ប្រាប់ថារថយន្ត McLaren នេះមិនមែនជារថយន្ត McLaren ធម្មតានោះទេ សម្រាប់ MSO McLaren 650S Spider ទាំង50គ្រឿងលើលោកនៅផ្នែកខាងក្នុងទ្វាររបស់វាគឺសុទ្ធតែភ្ជាប់មកជាមួយនឹង widehat លេខា designer របស់វាគឺលោក Frank Stephenson ដែលជា design director របស់ McLaren Automotive ហើយក៏ជាអ្នករចនារົດยนต์ដ៏ល្បីល្បាញម្នាក់ផងដែរស្នាដៃល្បីល្បាញរបស់លោកគឺរួមមានរថយន្ត McLaren P1, Ferrari FXX និង Maserati MC12 សម្រាប់ផ្នែកខាងក្នុងរបស់ MSO McLaren 650S Spider គឺសុទ្ធតែបំពាក់មកជាមួយនឹង carbon fiber ដែលមានផ្ទៃ ជា option ពិសេសរបស់ MSO ផងដែរ តែវាខោពីកាបោនហ្វាយប៊ឺដែលបំពែកនៅលើរថយន្ត McLaren ធម្មតាដែលមានផ្ទៃរលោងកាបោនហ្វាយប៊ឺពិសេសទាំងនេះត្រូវបានប្រើប្រាស់នៅលើចង្កូត Center Console Frame ក៏ដូចជាជាមួយនឹងប៊ូតុងដែលនៅតាមទ្វាក្រុមប៊ូតុងទាំងអស់ដែលមាននៅក្នុងរថយន្តមួយនេះរួមទាំងរន្ធខ្សោម៉ាស៊ីនត្រជាក់ផងនោះគឺសុទ្ធតែជាអ অপ សិនពិសេសរបស់ MSO ដូចដែលយើងបានឃើញហើយថាវាសុទ្ធតែមានពណ៌ខ្មៅខោពី 650S Spider ធម្មតាដែលមានពណ៌ទឹកប្រាក់សម្រាប់ផ្នែកខាងក្នុងរបស់រថយន្តមួយនេះវិញអ្វីដែលវាបានប្រើប្រាស់នោះគឺកាបោនហ្វាយប៊ឺ Agentarra ជា មួយនឹងស្បែកតែសម្រាប់រថយន្តមួយគ្រឿងនេះវិញវាប្រើប្រាស់តែកាបោនไฟបឺនិងអាលកែនថារ៉ានោះទេអាកែនថារាដែលជារូបធាតុតែមួយគត់ដែលប្រើប្រាស់សម្រាប់ផ្នែកខាងក្នុងរបស់រថយន្តប្រណាំង Formula One និងម៉ូតូ GP នោះត្រូវបានប្រើប្រាស់ពីសពេញតាប្លូនិងកៅអីតែម្ដង ការປັບປຸງហ្គែនທារ៉ាສໍາລັບផ្នែកខាងក្នុងរបស់រថយន្តវាមិនត្រឹមតែជួយកាត់បន្ថយទំនួនរបស់រថយន្តយើងនោះទេវាថែមទាំងផ្ដល់ឲ្យយើងទាំងផាសុកភាពនិងសុវត្ថិភាពថែមទៀតផងសម្រាប់ផាសុកភាពໃນការប្រើប្រាស់ហ្គែនທារ៉ាជួសស្បែកនោះគឺវាមិនក្ដៅស្អុះមិនបែកមើខ្នងនៅពេលដែលយើងធ្វើដំណើរយូរសម្រាប់សុវត្ថិភាពវិញនោះវាមានលក្ខណៈស្្អិតមិនងាយរអិលអ៊ីចឹងហើយបានជួយគេປັບປຸງវានៅលើចង្កូតនិងកៅអីឲ្យໄວដែលសំខាន់ជាងគេនោះ ក្នុងករណីភ្លើងឆេះរថយន្តរបស់យើងក៏យើងមិនរលាកខ្លួនដែរព្រោះថា அக ិនថារ៉ាมันឆេះនោះទេដោយសារតែវាมันឆេះអ៊ីចឹងហើយទើបគេប្រើប្រាស់វានៅក្នុងរថយន្តប្រណាំង Formula 1វីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយបងប្អូនក៏អាចគាំទ្រដល់ការផលិតវីដេអូបែបនេះទៀតបានតាមរយៈការ donate ទឹកប្រាក់តាមរយៈគណនី ABA ខាងក្រោមសូមអរគុណជួបគ្នាវីដេអូក្រោយ